ឥឡូវពួកយើងបានមកដល់កន្លែងថ្មីមួយទៀតហើយកន្លែងនេះគេហៅថា Daddy Bali Adventure Bar គឺកន្លែងដែលយើងមកជិះ quad bike កន្លែងនេះយើងមកជិះ quad bike ជិះ quad bike កាត់ទឹកកាត់ព្រៃកាត់ waterfall កាត់អីទាំងអស់បានអញ្ចឹងកុំភ្លេចតាមដានទស្សនាមើលទាំងអស់គ្នា Let's go បន្ទាប់ពីយើងទិញ ticket ដាក់អាវ៉ាន់ដែរដូចថាមានទូរស័ព្ទដែរនៅខែខ្លាច់ស្តុកខ្លាច់អីហើយបន្ទាប់មកទៀតយើងចាប់ដានទៅពាក់ helmet បាទតែពាក់មួកសុវត្ថិភាពខ្លាច់យើងនេះយ៉ាងណាតែអត់អីទេ safe ទេបំឯកន្លែងនេះគឺកន្លែងគេឲ្យ helmet សម្រាប់ស្បែកជើងកន្លែងគេលាងម៉ូតូលាងអីបាទដើម្បីពួកយើងជិះทีมយើងចាប់ដាំចេញដំណើរហើយបងប្អូនអើយជិះចុះព្រៃហើយ Let's go ចាំមកអូយយ៉ាតិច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 អា Let's go in a tunnel Yeah ឥឡូវយើងជិះបានប្រហែលជា 10% ហើយគេឲ្យមកថតកន្លែងនេះ Gorilla នេះអូអានេះជីកកាត់ទៅកៅហៅព្រៃអីហ្នឹងសបាយបងសបាយជាងកៅហៅនៅស៊ីមៀបទៀតបាទនេះសបាយជាងស៊ីមៀបដាច់ពីព្រោះយើងជីកកាត់ទឹកកាត់អីហ្នឹងណាកាត់ព្រៃប្រកសាហ្នឹងទៅវ៉ាវ The best So fun 1 2 3 Okay Bam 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 And slam ទីមកដល់ពីខាងក្រោមឥឡូវមកដល់ខាងលើនេះសិតតា Rice Field Rice Terrace វ៉ាវអានេះសបាយជាងសៀមរាបដាច់បងប្អូនអើយអានេះជីកកាត់ទាំងអស់ទាំង waterfall ទាំង Rice Field អូជិះបងយកមករ៉ាន់ឌីអរ៉ាន់ឌីអូផ្លៃផ្លៃអាវូអត់បានទេផ្លូវនេះឡើងមិនដែរបានបានវូបានបានបានអត់ទេមួម៉ានេះមកដាច់ខ្យល់ឆោឆោអត់សុបាយឆោមួសុបាយបងអត់ឆោអត់ឆោវាឈឺកគុំងាយឆោណារ៉ាន់ឌីតោះជួបអូខេ we're ready ហើយតន្តិសភាពទាំងឯណាខប់សេរីបាទជីអានេះគឺអត់ស្ដាយអត់ស្ដាយលុយទេអត់ស្ដាយលុយមករៀលព្រោះគឺសបាយផងហ្នឹងក្រោយពីជីបានចិត្ត40នាទីឥឡូវពួកយើងជីទៅវិញហើយជីកាត់ព្រៃប្រឹក្សាជីទៅដល់ waterfall ណាទៀតឥឡូវហើយបាទអូជីនេះសបាយអ្នកបងប្អូនណាមកបាលីបាទកុំភ្លេចមកជិះនៅកន្លែងនេះគេហៅថាគេទេ Daddy Bali Adventure សบายបោះគេសบายបោះគេមែនអត់ទេ
ចឹងបងប្អូនក៏ផ្លេកមកលេង Daddy Bali Adventure ជិះខ្វាត់ bike សបាយដល់កបាទសបាយខ្លាំងសបាយខ្លាំងណាហើយម្នាក់តា60រៀលជាងទេ60រៀលជាងទេអាចជិះបានមកសបាយជិះផងចិត្តមួយម៉ោងបាទបងប្អូនមកលេងកន្លែងនេះគឺសបាយណាស់ Daddy Bali Adventure ថោកហើយអាចជិះសបាយបាទកាត់វីលខ្លួនកៅអូខោសេរីដូចបងប្អូនមើលក្នុង vlog ចឹងបាទគឺសបាយអញ្ចឹង Bali Daddy Bali Adventure មកជិះ quad bike សបាយតខបាទជួយមកតបាននេះបងបងតបាតបាតម្លៃល្អទៀតល្អហើយនេះគេឲ្យហ្វ្រីមកហូបហូបទៀតណាអូវ៉ាវនេះមានមីឆាអូយបងអូយមីឆាអូយហ្វ្រីពួកគេទៅជិះសាច់គេនេះសាច់ជ្រូកសាច់មាន់នេះទៅជិះសាច់មាន់មាន់ទៀតតាពីឆានមាន់នេះកន្លែងខ្ញុំមកអានេះ tofu អាននេះពងមាន់នេះបន្លែអឺច្រឡំបន្លែអាលឹកវ៉ាវតម្លៃប៉ុណ្ណឹងហើយមានអាហារយើងហូបទៀតបាទអែមខប់ហ្មងមិនលុំមកណានៅបាលីយើងចំណាយលុយតិចបាន adventure ច្រើនបានដើរលេងច្រើនមកហូបមកមកទេព្រោះយើងមានទីនៅទេមកក៏បានតបពោះនឹងសិនណាព្រោះនឹងយកហូបបាយមកពីណាអូខេបងប្អូនឥឡូវយើងយកឡើងមកហូបបាយ Hello welcome មកហូបអាហារយកឡើងមកយកចុងក្រោយនៃ trip Bali ផ្ទាល់ថ្ងៃនេះយើងហូបបាយជាមួយនឹងកាហាប់ pork chop នេះគឺជាហាងល្បីមួយនៅបាលីគេមាន chef គេមានអីកាត់ឲ្យយើងអញ្ចឹងបាទអានេះដូចជាទឹកស៊ុបគេអញ្ចឹងណាមានមានអីមានតែទឹកស៊ុបហើយដូចជាស្ប៉ៃស្អីគេដែរបាទនេះអាផ្ទីសាក់អមមួយមើលទំនោរក្តៅក្តៅអញ្ចឹងគឺឆ្ងាញ់ណាបានតែក្តៅហុចnice nice មកហូបពិសេសយើងឯហ្នឹងគឺដូចជា french fry green bean ហើយនឹងគេហៅនេះ the best pork ribs in bali វ៉ាហាហាគេហៅ pork rib ដែលល្បីហ្នឹងណាមិញស្មានតែបានហូបអាគេហៅមាន chef គេកាត់ឲ្យយើងក៏ប៉ុន្តែ okay យើងមកតាមធួមានហូបប៉ុណ្ណឹងហូបក៏អត់អីទេបាទវ៉ានេះគេហៅ the best ribPork ribs in Bali. ចង់និយាយថានៅណែហូបហូបឆ្អែតឆ្អែតទេក៏ប៉ុន្តែដូចជាយើងនិយាយថាតលន់ក៏បានក៏អីក៏បានហូបមិនសូវបានទេហូបក៏មកតែដូចថាឃ្លានអញ្ចឹងណាគាត់ថាហូបឲ្យឆ្អែតវា not really តែមួយយើងនៅថាយើងអត់ស្មនឹងមកហូបគេផងអញ្ចឹងហើយរៀងយ៉ាប់ហូបតិចបាទស្មតែមកហូបនៅស្រុកខ្មែរយើងអើយនឹកតែដល់តាមហូបស្រុកខ្មែរយើងនិយាយមែនស្អែកបានស្អែកញ៉ាំបានតែមកហូបហូបមកហូបសុខផែវិញបាទដើរលេងបាលីសប្បាយអំជិនីជូបាទជូបឯពីสัจจวัตรงานทั้งหมด
ឹកទីឯងឆ្ងាញ់ហីកូនកូនជីងឆ្ងាញ់ហីកូនបានមកហើយបងប្អូនណែណែសាច់ឈូងពងគេណែសុបិញញ៉ៅគេហូបជាមួយនេះបងប្អូនគេលុគេសោះគេបីមុខបងប្អូនឯងទំនងគេណែស្រួយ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 ឆ្ងាញ់សាច់ជាបាទ Good morning from Bali ឥឡូវពួកយើងបានមកដល់ airport ហើយបងប្អូនទីមើលថាពួកយើងទៅណាទៀតបាទណា1 2 3ហ្នឹងហើយឥឡូវពួកយើងចេញទៅភ្នំពេញវិញហើយហ្នឹងហើយឥឡូវពួកយើងបានមកដល់ព្រលានយន្តហោះតិចទៀតបាន boarding ហើយយើងជិះដំណើរទៅខាងសិង្ហបុរី2ម៉ោងចាំនៅសិង្ហបុរី3ម៉ោងហើយនឹងជិះ2ម៉ោងពីសិង្ហបុរីទៅភ្នំពេញបាទអញ្ចឹងចំណាយពេលប្រហែលជា6 7ម៉ោងទៀតបានទៅដល់ភ្នំពេញទៅដល់ភ្នំពេញគឺម៉ោង6ល្ងាចឡើងបាទហើយអញ្ចឹងនិយាយទៅដើរលេងនៅបាលីលើកនេះវារៀងស្រួលពីព្រោះយើងមកតាមធួមិនមែនដូចអាពេលយើងមកលោកមុន4 5ឆ្នាំមុនអញ្ចឹងតែវារៀងយ៉ាប់ពីព្រោះយើងបុកទៅតាម private tour យើងអីយ៉ាងអីបានមកតាមធួនេះគឺយើងស្រួលមួយស្រួលនឹងការដើរមួយស្រួលនឹងការហូបបាទយើងដូចថាគេបុកកន្លែងឲ្យយើងហូបឲ្យស្រាប់យើងទៅយកហូបកន្លែងហ្នឹងហ្មងបាទបាទគេថាត្រូវខ្វល់ត្រូវហូបកន្លែងណាញ៉ាំត្រូវហូបកន្លែងណាផឹកអីយ៉ាងណាកន្លែងណាដើរអីយ៉ាងបាទអញ្ចឹង I recommend you guys coming to Bali and then I'll put some information about the tour if you want to book with him and then the tour guide here in Bali and then the driver so I will put as much as information as possible បានអញ្ចឹងពួកយើងចេញដំណើរទៅវិញហើយអញ្ចឹងវីដេអូ vlog នៅ Bali នេះក៏ចាប់តែប៉ុណ្្នឹងដែរបាទខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាតាំងពីថ្ងៃទី1រហូតដល់ថ្ងៃយើងទៅភ្នំពេញវិញDarling Bali is sabai sabai I recommend you guys coming to Bali check it out if you haven't for sure I'll be back for my third time maybe soon who knows thank you guys for watching I hope you have a wonderful day and I'll see you on the next video bye jong chamrip li from Bali bye bye